អ្នកក្រជឿថាលុយគឺជាប្រភពនៃអំពើអាក្រក់អ្នកមានជឿថាក្រគឺជាប្រភពនៃអំពើអាក្រក់មនុស្សធម្មតាត្រូវបានគេបញ្ចុះបញ្ចូលឲ្យជឿថាអ្នកមានគឺជាមនុស្សដែលមានសំណាងឬក៏ជាមនុស្សអាក្រក់កំពីបិមបានចែងថាការស្រឡាញ់លុយគឺជាប្រភពនៃអំពើអាក្រក់ដែលត្រូវបានមនុស្សជាច្រើនបាននិយាយខុសគ្នាថា លុយគឺជាប្រភពនៃអំពើអាក្រក់ជាលទ្ធផលនៃការសរសេរកម្មវិធីខុសនិងភាពល្ងង់ខ្លៅមនុស្សជាច្រើនត្រូវបានឆ្លងជំងឺនៃការផ្ដោតទៅលើភាពខ្វះខាតនិងដែនកំណត់ចំពោះលុយនិងមិនបានដឹងថាវាមានន័យថាយ៉ាងម៉េចចំពោះអ្នកមាននោះទេអ្នកមានដឹងថាខណៈដែលកំពុងមានលុយមិនបានធានាអំពីសុភមង្គលនោះទេ ប៉ុន្តែវាបានធ្វើឲ្យជីវិតរបស់អ្នកកាន់តែងាយស្រួលនិងសុខស្រួលជាងមុននិងអ្នកកិត្តិយសកំពូលបានបង្កើតជំនឿចំពោះលុយថាជាអ្នកបំរើឲ្យប្រយោជន៍ដល់ល្អបំផុតរបស់ពួកគេនិងជួយឲ្យពួកគេរកលុយបានយ៉ាងច្រើនវាមិនមែនជាភាពឆ្លាតវៃឬក៏ការអប់រំទេដែលបានរារាំងមនុស្សធម្មតាអំពីការធ្វើជំនឿមាន វាគឺជាជំនឿអន់អន់តាក់ទងនឹងលុយនេះឯងដែលបានធ្វើឲ្យពួកគេប្រឹងទៅដាប់ទៅដួសអំពីការរស់នៅនៅក្នុងពិភពលោកដ៏រុងរឿងនេះប្រសិនបើជាអ្នកចង់មានលំដាប់ពិភពលោកចូលលុបបំបាត់ជំនឿនោះឲ្យអស់ខណៈដែលអ្នកក្រកំពុងតែស្វែងរកចម្លើយនៅខាងក្រៅអ្នកមានដឹងច្បាស់ថាការសាងភាពមានបានវាចាប់ផ្ដើមចេញពីខាងក្នុង ដំបូងអ្នកត្រូវបង្កើតជំនឿដ៏ល្អដែលតាក់ទងនឹងលុយបន្តមកអ្នកត្រូវធ្វើសកម្មភាពផ្អែកទៅលើជំនឿនោះលទ្ធផលរបស់អ្នកនឹងស្របទៅតាមសកម្មភាពរបស់អ្នកតើអ្នកជឿថាវាអាចទៅជាបែបនោះដែរទេមនុស្សជាច្រើនមិនជឿនោះទេហេតុអ្វីបានជាមិនសាកល្បងលុយទៅមើលតើអ្នកមានអ្វីខាតបង់ទេ ចូលធ្វើឲ្យជីវិតរបស់អ្នកជាឆ្ងាយពីមនុស្សដែលតែងតែប្រាប់អ្នកថាលុយគឺជារឿងអាក្រក់ប្រយោគនេះគឺជាបំរាមរបស់អ្នកមាននៃការចូលទៅជិតអ្នកក្រសំណួរគិតឆ្នៃប្រឌិតតើអ្នកអៀនចំពោះក្តីប្រាថ្នារបស់អ្នកនៅក្នុងការខ្លាយទៅជាអ្នកមានដែរឬទេជំហានសកម្មភាពត្រូវមានមោទនភាពចំពោះមហិច្ឆតារបស់អ្នក ហើយកំខ្វល់មនុស្សដែលប្រាប់អ្នកថាការចង់ធ្វើជាអ្នកមានគឺជារឿងខុស អ្នកក្រជឿថាលុយគឺជាប្រភពនៃអំពើអាក្រក់ អ្នកមានជឿថាក្រគឺជាប្រភពនៃអំពើអាក្រក់ មនុស្សធម្មតាត្រូវបានគេបញ្ចុះបញ្ចូលឲ្យជឿថាអ្នកមានគឺជាមនុស្សដែលមានសំណាងឬក៏ជាមនុស្សអាក្រក់កំពីបិមបានចែងថាការស្រឡាញ់លុយគឺជាប្រភពនៃអំពើអាក្រក់ដែលត្រូវបានមនុស្សជាច្រើនបាននិយាយខុសគ្នាថាលុយគឺជាប្រភពនៃអំពើអាក្រក់ជាលទ្ធផលនៃការសរសេរកម្មវិធីខុសនិងភាពល្ងង់ខ្លៅ មនុស្សជាច្រើនត្រូវបានឆ្លងជំងឺនៃការផ្ដោតទៅលើភាពខ្វះខាតនិងដែនកំណត់ចំពោះលុយនិងមិនបានដឹងថាវាមានន័យថាយ៉ាងម៉េចចំពោះអ្នកមាននោះទេអ្នកមានដឹងថាខណៈដែលកំពុងមានលុយមិនបានធានាអំពីសុភមង្គលនោះទេប៉ុន្តែវាបានធ្វើឲ្យជីវិតរបស់អ្នកកាន់តែងាយស្រួលនិងសប្បាយជាងមុនអ្នកមាន និងអ្នកកិត្តិយសកំពូលបានបង្កើតជំនឿចំពោះលុយថាជាអ្នកបំរើឲ្យប្រយោជន៍ដល់ល្អបំផុតរបស់ពួកគេនិងជួយឲ្យពួកគេរកលុយបានយ៉ាងច្រើនវាមិនមែនជាភាពឆ្លាតវៃឬក៏ការអប់រំទេដែលបានរារាំងមនុស្សធម្មតាអំពីការធ្វើជាអ្នកមានវាគឺជាជំនឿអន់អន់តាក់ទងនឹងលុយនេះឯងដែលបានធ្វើឲ្យពួកគេ
prăng tận đam tận đố, âm pi cà ruột nữ, nước nông bị phục lục, đỏ rung rương đi. Prasan ba chân nẹ, chẳng miên lụm đáp bị phục lục, cho lúc bấm bát chùm nưa nú, ai ọ. Khăn nạ, đá nẹ cỏ còn bốn tại xoay nốt chùm lái, nước kháng cà nẹ miên đấng chứ bát thà, cà sang phiếp miên bán, về chập đam tránh bị kháng khăn nộng. Đầm bốn, nẹ trách bóng cá chùm nưa, đó là ổ. Đã tệ tốt nâng lùi. Bần tọp mốc, nhạc trời thơ sẽ cảm ập hiệp. Ái tự lỡ chụm nưa nụ. Lát tập hò rồi bọt nẹ. Nâng xóp tự tám sẽ cảm ập hiệp rồi bọt nẹ. Táo nẹ chưa thả. Vì ai tớ chế bạp nụ đại tế. Mà nụ chưa chán. Mình chưa nụ tì. Hát ở với ban chi mình xa là bọn lô tầm mờ. Táo nẹ mình ở với khát bó ngài. Chố thơ áo chụm vượt rồi bọt nẹ. Chưa chứ ngái. Pi mình nụ. Đã tán tập rạp nhạc thả. Lối cứ chơi rương ạc cọ. Và dục ní cứ chơi bóng rám rồi bỏ nhạc miền. Này cả chỗ từ chân nhạc cọ. Xùm nua cất chân này bật đật. Tá nhạc yên trầm buộc đây bật thả. Rồi bỏ nhạc này nông ca khai tư chân nhạc miền đá được tì. Trong hiến sạc mập hiệp. Trở miền mốt tận nạp hiệp. Trong buộc mà hai chạy ta rồi bỏ nhạc. Hai công khoảng. Mà nú đá rạp nhạc thả. Cả trang thuốc trên đầm miến cứ chỉ đường khổ.